ហ្គាស់ហ្នឹងខ្ញុំទៅបញ្ចូលដូចជាបានមួយខែជាង2ខែចូលមួយខែជាង2ខែខ្ញុំកុំធ្វើវាហាងលឺបងលឺហ៎បាទលឺហ្នឹងលឺកំប៉េសើវាបងនេះបាទអាហ្នឹងតាមមើលហ្នឹងតែហៅអាចលឺស្ងាត់ទៅហ្នឹងមានដោទៀតអត់និយាយទៅវាគាត់ចាំគាត់ហៅវាលឺបាទแล้วก็ไปแล้วไปไหนน้องไปต่อบ้าบ้า